Hello អ្នកនរគ្នាឥឡូវនេះខ្ញុំប្រាប់អំពីរបៀបដាក់ subscribe ណាអ្នកគ្នាបាទនេះគឺ subscribe ដែលយើងចង់ឲ្យកន្លែងហ្នឹងមាន subscribe ឡើងច្រើនបាទសម្រាប់បងប្អូនចង់បាន subscribe ច្រើនខ្ញុំបង្ហាញណាបាទអញ្ចឹងការធ្វើនេះគឺងាយងាយមែនទែនអ្នកអត់ចេះសោះក៏អាចរៀនធ្វើបានដែរអញ្ចឹងណាអត់មានអីបាទេយើងធ្វើនៅក្នុង website អញ្ចឹងណាហើយពេលយើងធ្វើនោះគឺយើងត្រូវការតែ link YouTube នោះទេយើង copy តែ link YouTube អញ្ចឹងណា copy អញ្ចឹងមកហើយឥឡូវយើងចូលយើង copy link ហើយយើងចូលនៅក្នុង website ខ្មែរ MLM នេះអញ្ចឹងអ្នកនរគ្នាចុះឈ្មោះក្នុង website នឹងសិនទៅហើយដាក់លុយចូលទៅបាទដាក់លុយចូល50សេននេះទៅអញ្ចឹងទៅណា2000រៀលហ្នឹងដាក់លុយចូលទៅ scan ដាក់លុយចូលហើយអញ្ចឹងយើងចុចទៅលើនេះ YouTube ចុចឡើងនឹងមកហើយឃើញ subscribe នៅខាងលើនេះនេះចឹងឃើញ subscribe យើងចុចលើនឹងមកហៅមើល subscribe នេះ subscribe ចុចលើនឹងចឹងមកហើយបន្តមកទៀតយើងចុចកន្លែងនេះមកនេះចុចលើនឹងមកចឹងបង្ហាញសេវាកម្មដាក់ subscribe មានច្រើនមានច្រើនប្រភេទអ្នកទាំងអស់គ្នាស្រឡាញ់មួយណាដាក់មួយនឹងអញ្ចឹងណាហើយតម្លៃវិញធូរថ្លៃខ្លាំងណា 1K subscribe តាមរៀលហើយនេះ 1K subscribe 3រៀលធូរថ្លៃខ្លាំងមែនទែនអញ្ចឹងអ្នកនរគ្នាចង់ប្រើមួយណាចុចដាក់មួយនឹងអញ្ចឹងណាខ្ញុំចុចយកអា1រៀលនេះអញ្ចឹងបើសិនជាលុយខ្ញុំនេះខ្ញុំមាន1រៀល91សេនអញ្ចឹងខ្ញុំអាចទិញបានរហូតដល់ 1K ជាងតែខ្ញុំទិញនេះទិញតែតិចតួចទេបង្ហាញអ្នកនរគ្នាអញ្ចឹងណាហ្នឹងហើយអញ្ចឹងយើង paste link ដែលយើង copy មិញមក link YouTube របស់យើងយើងបើអត់ទាន់បាន copy ចូលទៅ copy សិនមកនឹងដាក់ link YouTube យើងកន្លែងហ្នឹងមកហើយកន្លែងនេះយើងដាក់ចំនួនបើយើងចង់បាន100 subscribe យើងចុចលេខ100អញ្ចឹងណាបើយើងចង់បានប្រមាណយើងចុចប៉ុណ្ណឹងទៅប៉ុន្តែបើសិនជាយើងចង់បានលើសពីចំនួនទឹកលុយដែលយើងមាន គឺយើងអត់អាចដាក់បានទេយើងត្រូវតែដាក់ក្រោមទឹកលុយយើងមានអញ្ចឹងណាឧទាហរណ៍លុយខ្ញុំមាន1រៀល91សេនអញ្ចឹងខ្ញុំដាក់1រៀល90សេននឹងធ្វើម៉េចបាន1រៀល90សេនមើលដាក់1200ជាងនេះ12រៀលអញ្ចឹង1100នេះ1100គឺវាអស់8រៀលចុច85ប៉ុន្តែខ្ញុំមានគឺមាន1រៀលចុច91អញ្ចឹងណាអញ្ចឹងអ្នកនរគ្នាអាចដាក់អញ្ចឹងបានតែសម្រាប់ខ្ញុំខ្ញុំមកដាក់ច្រើននេះខ្ញុំដាក់តែ50បានហើយហ្នឹងហើយដាក់50បានអញ្ចឹងអស់8សេនអស់ប្រហែលជា300លុយខ្មែរជាងហ្នឹង50បាន50 subscribe អញ្ចឹងណាអញ្ចឹងចុច submit មកហ្នឹងអញ្ចឹងគឺវាចេញបែបនេះដែលបញ្ជាក់ថាយើងបានបញ្ជាទិញអញ្ចឹងណាហ្នឹងហើយអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្ណឹងអរគុណច្រើន។